សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាឥឡូវខ្ញុំកាន់ Channel Admin សាជាថ្មីគឺ Admin លើកយកនៅសាច់រឿងដែលតាក់ទងទៅនឹងបរិយាកសិករជារៀងរាល់ព្រឹកគឺបរិយាកសិករតែងតែទៅបើកទ្វារឲ្យបងជៀមដើម្បីទៅស៊ីចំណីរៀងខ្លួនចំណែក Episode មានការមើលការខុសត្រូវទៅនឹងការស្ថានរបស់បរិយាកសិករថ្ងៃមួយនោះគឺបរិយាកសិករក៏បានសម្រេចចិត្តឲ្យបរិយាចំណាស់ម្នាក់មកជួសជុលបន្ទប់ទឹករបស់គាត់ចំណែក Episode មានទំនួលខុសត្រូវច្រើននៅក្នុងការស្ថានរបស់បរិយាកសិករដោយមានការមើលទៅលើកិច្ចការងារដែលស្ថិតនៅក្នុងកិច្ចស្ថានរបស់បរិយាកសិករថ្ងៃមួយនោះគឺបរិយាកសិករបានចូលបន្ទប់ទឹកអនាម័យហើយគ្មានกระดาษជូតគូតរបស់គាត់បានប្រាប់ Episode ឲ្យទៅរកกระดาษជូតគូតរបស់គាត់ហើយ Episode ក៏បានសម្រេចចិត្តទៅរកกระดาษដែលពុំនៅក្នុងកសិដ្ឋានឬក៏នៅក្នុងផ្ទះរបស់បរិយាកសិករតែកំពុងជួសជុលហើយក៏ឃើញกระดาษមួយដែលស្តៀងទៅនឹងกระดาษជូតគូតហើយចំណែកឯបរិយាដែលជាជាងជួសជុលនោះក៏បានឃើញ Episode កំពុងតែរត់យ៉ាងលឿនដើម្បីយកกระดาษនោះទៅជូតអបរិយាកសិករចំណែកឯបរិយាដែលជាជាងនោះក៏បានអស់សំណើចទៅលើការរត់របស់ Episode ហើយ Episode ក៏បានមកដល់ទីតាំងដែលបរិយាកសិករកំពុងតែឈូសអាចចំណែក Episode គឺពំតែកតាមួយចំណិតហើយក៏បានសម្រេចចិត្តហុចទៅឲ្យបរិយាកសិករហើយពេលនោះបរិយាកសិករមានការខឹងជាខ្លាំងដោយសារតែกระดาษតែយកឲ្យទៅវាមានចំនួនតិចឬក៏ទូចផងដែរចំណែក Episode ក៏បានទទួលបន្ទុកម្ដងទៀតដោយតាដើរទៅរកกระดาษជូតគូតបន្ថែមទៀតហើយមួយស្របក់ក្រោយមកក៏ឃើញកាសែតមួយនៅចិត្តគូតរបស់ជាជាងហើយមកដល់កន្លែងនេះផងដែរគឺ Episode ក៏បានហុចនៅកាសែតនោះឲ្យទៅរបស់បរិយាកសិករទៀតហើយការងារនេះក៏បានសម្រេចផងដែរប៉ុន្តែនៅក្នុងកលឺទ្វារនៃបង្គន់អនាម័យនោះក៏បានត្រូវជាប់សោហើយមិនដឹងធ្វើយ៉ាងណាក៏បានហៅបរិយាដែលជាងជួសជុលបន្ទប់ទឹកមកជួសជុលហើយមើលទៅលើបង្គន់អនាម័យហើយបរិយាដែលជាជាងជួសជុលបន្ទប់ទឹកនោះគឺគ្មានដំណោះស្រាយអ្វីទេគឺគាត់យកអ្វីមកក្រុមដើម្បីធ្វើការជួសជុលចំណែកឯបរិយាដែលជាជាងជួសជុលបន្ទប់ទឹកក៏ខហៅហើយដើម្បីឲ្យមានដំណោះស្រាយគឺវងជាមនិងពួក Episode កំពុងតែរកដំណោះស្រាយជូនបរិយាកសិករនៅក្នុងនោះគឺដំណោះស្រាយបានចេញជារូបរាងហើយគឺដោយសារតែវងជាមមានការកាត់ទៅលើបង្គន់អនាម័យនោះប៉ុន្តែវាត្រូវបរាជ័យដោយសារតែមានការខូចខាតទៅលើផ្នែកនៃសម្ភារៈហើយក៏បានធ្វើឲ្យបង្គន់អនាម័យនោះដួលហើយត្រូវបានមើលទៅលើវត្ថុមួយចំនួនដែលមើលទៅអាចដោះស្រាយបញ្ហានៅក្នុងការកាត់បង្គន់នោះចេញជាផងដែរហើយចំណែកឯវងជាមនេះកំពុងតែរកដំណោះស្រាយជាបន្តបន្ទាប់គឺយកឡានមួយដើម្បីអូសទៅលើកន្លឹះដែលបង្គន់អនាម័យដែលជាប់ទៅលើបរិយាកសិករនៅក្នុងនោះផងដែរគឺមានការសមស្របគ្នាយ៉ាងខ្លាំងនឹងការសហការជាមួយនឹង Episode ចំណែក Episode នេះគឺកំពុងតែរកនំចំណីញ៉ាំប៉ុន្តែការធ្វើឲ្យទ្វារនោះរបូតចេញមកគឺវាត្រូវបានបរាជ័យម្ដងទៀតហើយគឺកន្លឹះទៅត្រូវចំណែកឯនៅក្នុងបង្គន់អនាម័យនោះគឺគ្មានបរិយាកសិករទេចំណែកឯឡានមួយទៀតគឺបានដឹកនៅបង្គន់អនាម័យមួយទៀតដោយនៅក្នុងនោះគឺមានបរិយាកសិករដែលទៅលើជិះឡាននោះចំណែកឯ Episode វិញគឺគាត់គប់កន្លះទៅចូលទៅក្នុងបង្គន់អនាម័យនោះដែលនៅក្នុងនោះគឺបរិយាកសិករកិច្ចការរបស់ Episode គឺបានរួចរាល់ហើយបញ្ចប់នៅក្នុងពេលនោះទៅYeah.